បាទសូមជម្រាបសួរពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតផងដែរនៅក្នុងថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានតាក់ទិនទៅនឹងការកិច្ចប្រជុំកាលពីម្សិលមិញរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយនឹងអង្គការសង្គមស៊ីវិលនិងអង្គការមួយចំនួនទៀតដែលតាក់ទងទៅនឹងការការពារនិងការអភិរក្សធនធានធម្មជាតិបាទហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាឲ្យក្រសួងដែលពាក់ព័ន្ធជួបសង្គមស៊ីវិលហ្នឹងរៀងរាល់3ខែម្ដងអំពីការពិភាក្សាគ្នាទៅលើប្រធានបទរឿងធនធានធម្មជាតិបាទនេះគឺជាសេចក្តីប្រកាសមួយនឹងការបញ្ជាមួយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជុំវិញទៅនឹងរឿងរ៉ាវការអភិរក្សព្រៃឈើឲ្យសង្គមស៊ីវិលហ្នឹងជួបគ្នារៀងរាល់3ខែម្ដងដូច្នេះសូមបងប្អូនស្ដាប់នៅរឿងរ៉ាវជាមួយនឹងយើងខ្ញុំបាទដោយតទៅបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសឲ្យក្រសួងការពារដែលពាក់ព័ន្ធទៅនឹងធនធានធម្មជាតិចំនួន6ពភាសាជាមួយនឹងអង្គការសង្គមស៊ីវិលរៀងរាល់3ខែម្ដងដើម្បីរកវិធីសាស្ត្រការពារនិងការអភិរក្សធនធានធម្មជាតិក្រុមអង្គការសង្គមស៊ីវិលធ្វើការផ្នែកបរិស្ថានមួយចំនួនគ្រប់គ្រងចំពោះសេចក្តីសម្រេចរបស់រដ្ឋាភិបាលដែលចង់ឃើញមានកិច្ចសហការជាធ្លុងមួយក្នុងកិច្ចការការពារធនធានធម្មជាតិការប្រកាសឲ្យមានវេទិកាពិភាក្សាគ្នារៀងរាល់3ខែម្ដងទៅលើរឿងធនធានធម្មជាតិរវាងរដ្ឋាភិបាលនិងក្រុមអង្គការសង្គមស៊ីវិលផ្នែកបរិស្ថាននេះធ្វើឡើងក្នុងវេទិកាស្ដីអំពីការការពារនិងការអភិរក្សធនធានធម្មជាតិនៅថ្ងៃទី22ខែសីហាឆ្នាំ2016នៅវិមានសន្តិភាពក្រុងភ្នំពេញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រសាសន៍ថាការចូលរួមពីក្រុមអង្គការសង្គមស៊ីវិលនិងដៃគូដែលពាក់ព័ន្ធនានាគឺជារឿងការបាទគឺជារឿងចាំបាច់ក្នុងការស្រោចស្រង់ធនធានធម្មជាតិឡើងវិញបន្ទាប់ពីយន្តនាការទប់ស្កាត់របស់រដ្ឋហាក់ដូចមិនទាន់មានប្រសិទ្ធភាពពេញលេញប្រៀបដូចជាអង្គុយបបផ្សែងមិនបានពន្លត់ភ្លើងបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ថាចាប់ពីពេលនេះតទៅក្រសួងចំនួន6រួមមានក្រសួងបរិស្ថានក្រសួងកសិកម្មនិងក្រសួងរៀបចំដែនដីក្រសួងរ៉ែនិងក្រសួងធម្មពលក្រសួងឧស្សាហកម្មនិងក្រសួងធនធានទឹកត្រូវចូលរួមពិភាក្សាគ្នានិងទទួលយកអនុសាសន៍នានាពីក្រុមអង្គការសង្គមស៊ីវិលដើម្បីដោះស្រាយបញ្ហានិងធនធានធម្មជាតិឲ្យមានប្រសិទ្ធភាពបាទក្រសួងទាំង6ដែលពាក់ព័ន្ធនឹងព្រៃឈើឥឡូវព្រៃឈើតាមដឹងវាត្រូវបំផ្លាញបាទទោះបីជាឯកឧត្តមសៅសុខាជាឧត្តមភិកអធម្មភិកចៈពីគ្រឿងទៅហើយក្តីក៏នៅតែលួចកាប់អញ្ចឹងទេបើមួយឆ្នាំយើងទើបតែពិភាក្សាគ្នាវាពិតជាយូរណាស់ឥឡូវនេះតាក់ទងទៅនឹងវិស័យព្រៃឈើនិងវិស័យជលផលឬវិស័យស្អីក៏ដោយយើងត្រូវតែជួបជុំគ្នាពិភាក្សាគ្នារៀងរាល់3ខែម្ដងទៅតាមក្រសួងបាទការប្រកាសរបស់រដ្ឋាភិបាលបាននាំឲ្យក្រមអ្នកស្រឡាញ់ធនធានធម្មជាតិមានការសាទរជាខ្លាំងនៅក្នុងការសំណេះសំណាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានឆ្លើយតបជាវិជ្ជមានជាច្រើនចំពោះសំណុំពររបស់អង្គការសង្គមស៊ីវិលបាទនៅមុខចំពោះបាទនៅមុខលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រដាជគុណបុតបន្តិចក៏ជាប្រធានបណ្ដាញប្រសងឯករាជ្យដើម្បីយុតិធម៌សង្គមនិងជាសកម្មជនការពារបរិស្ថានបានស្នើឲ្យលោកនាយករដ្ឋមន្ត្រីជួយអន្តរាគមន៍ទៅលើអាជ្ញាធរថ្នាក់ក្រោមឲ្យមានកិច្ចសហការជាមួយនឹងអ្នកការពារធនធានធម្មជាតិបន្ទាប់ពីព្រះអង្គធ្លាប់ទទួលការរារាំងនិងការគំរាមកំហែងជាច្រើនលើពីនេះអាជ្ញាធរមូលដ្ឋាននៅក្នុងពេលចលបាតព្រៃឈើម្ដងបាទអ្វីដែលបានបាទទៅនឹងលោកនាយករដ្ឋមន្ត្រីថ្ងៃនេះគឺរឿងតូចមួយទេគឺសុំយ៉ាងណាឲ្យអាជ្ញាធរសហការ
តរាបណាការសហការនៅមានកម្រិតដោយសពថ្ងៃនេះគឺជាបេសកកម្មនៃការការពារព្រៃឈើនៅតែបរាជ័យដដែលបាទហើយជាការឆ្លើយតបទៅនឹងប្រដាច់បាទប្រដាច់គុណបុតបន្តិចបាទហើយនឹងអ្នកការពារធនធានធម្មជាតិដោយមិនត្រូវរារាំងបាទណាមួយបាទលោកនាយករដ្ឋមន្ត្រីក៏បានឆ្លើយតបទៅនឹងបញ្ជាបាទក៏បានឆ្លើយតបទៅនឹងបញ្ហាដែលអាជ្ញាធរមូលដ្ឋានត្រូវសហការជាមួយនឹងសហគមន៍ព្រះសង្ឃនិងអ្នកការពារធនធានធម្មជាតិដោយមិនត្រូវរារាំងភាពណាមួយសកម្មភាពណាមួយដែលរួមចំណែកការពារធនធានធម្មជាតិយើងឡើយបាទហើយសកម្មភាពដែលនាំឲ្យរីកចម្រើនដល់ជាតិគួរតែទទួលបានការលើកទឹកចិត្តលោកហ៊ុនសែនចាត់ទុកថាសកម្មភាពរារាំងយុទ្ធនាការការពារព្រៃឈើបែបនេះបានធ្វើឲ្យខាតប្រយោជន៍ជាតិជាខ្លាំងហើយចំណេញដល់ឈ្មួញខិលខូចបាទហើយប្រដាច់គុណបិណ្ឌបាតត្រឹមតែការសហការល្អតែខ្ញុំប្រកាសណាសូមឲ្យមតិទៅលើរដ្ឋមន្ត្រីក្រសួងសុខាបាទរុក្ខាប្រមាញ់និងនេសាទបើប្រដាច់គុណឬព្រះអង្គក្រៅរដ្ឋាភិបាលត្រូវការកូនឈើដែលមានសួនបណ្ដោះកូនឈើយ៉ាងច្រើននោះចាំបាច់ទុកប្រគេនឬក៏ផ្ដល់ធ្វើម៉េចឲ្យចូលរួមដាំដើមឈើបាទក្រៅពីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ព្រមកសាងផ្លូវនិងស្ពានមួយខ្សែទៅតាមតំបន់អរ៉ែងនៅក្នុងតំបន់នៃខេត្តកោះកុងដើម្បីទាក់ទាញទេសចរតាមសំណើរបស់កញ្ញាធីសវណ្ណថាដែរបន្ទាប់ពីនាងរំលឹងពីបទពិសោធន៍ជូចត់ពេលចុះទៅដល់តំបន់អរ៉ែងនោះថាជួបការលំបាកខ្លាំងណាស់ចំពោះស្ថានភាពផ្លូវបាទរបាយការណ៍របស់ក្រសួងបរិស្ថានបានឲ្យដឹងថានៅតំបន់ព្រៃឈើនៅកម្ពុជាបាទនាពេលបច្ចុប្បន្នមានប្រមាណ6លានហិកតាហើយនៅថ្ងៃខាងមុខរដ្ឋាភិបាលសន្យាផែនការដាក់តំបន់ព្រៃឈើផ្សេងទៀតចូលជាតំបន់អភិរក្សរបាយការណ៍សិក្សារបស់អង្គការការពារព្រៃឈើអន្តរជាតិឈ្មោះថា Forest Strand បាទ Forest Strand ដែលបានចេញផ្សាយកាលពីឆ្នាំ2015ថាព្រៃឈើកម្ពុជាបានបាត់បង់ក្នុងកម្រិតប្រកាសអាសន្នដោយសារតែក្រុមហ៊ុនឯកជនមួយចំនួនបានប្រើប្រាស់សិទ្ធិរបស់ខ្លួនគ្រប់គ្រងលើដីសម្បទានសេដ្ឋកិច្ចដែលទទួលបានពីរដ្ឋបាទពីរដ្ឋាភិបាលទៅកាត់ព្រៃឈើនៅក្នុងនោះក៏មានការបំផ្លាញពីនៅក្នុងនោះក៏មានការបំផ្លាញនៅក្នុងតំបន់ព្រៃឈើផងដែរការពារព្រៃឈើផងដែរបាទអង្គការ Forest Strand បានឲ្យដឹងថានៅឆ្នាំ2013រដ្ឋាភិបាលកម្ពុជាបានផ្ដល់ដីសម្បទានសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុនឯកជនសរុបប្រមាណជា 2.6 លានហិកតាគឺស្មើនឹង 14% នៃផ្ទៃដីសរុបរបស់ប្រទេសកម្ពុជាបាទហើយដែលប្រមាណ 80% នៃផ្ទៃដីសម្បទាននេះគឺស្ថិតនៅក្នុងព្រំដែននៅក្នុងតំបន់ឧឈានជាតិនិងតំបន់ការពារផ្សេងៗបាទហើយអង្គការ Forest Strand ក៏រកឃើញថាដោយសារតែដីសម្បទានសេដ្ឋកិច្ចបានធ្វើឲ្យកម្ពុជានឹងបាត់បង់ព្រៃឈើជាងមជ្ឈមជាង 2,000 គីឡូម៉ែត្រការ៉េជារៀងរាល់ឆ្នាំពាក់ព័ន្ធទៅនឹងដីសម្បទាននេះលោកហ៊ុនសែនបានប្រកាសឲ្យរដ្ឋាភិបាលនឹងមិនមានការប្រគល់ដីសម្បទានសេដ្ឋកិច្ចឲ្យអ្នកវិនិយោគតទៅទៀតទេតែរដ្ឋាភិបាលជំរុញឲ្យខិតខំផ្ដល់ដីសម្បទានសង្គមគិច្ចជូនប្រជាពលរដ្ឋក្នុងកិច្ចការការពារព្រៃឈើធនធានធម្មជាតិនេះលោកហ៊ុនសែនក៏ជំរុញឲ្យលោកនាយករដ្ឋមន្ត្រីសហការបាទឲ្យមន្ត្រីសហការជាមួយនឹងប្រទេសជិតខាងដើម្បីធ្វើយ៉ាងណាកុំឲ្យពួកគេនឹងទិញឈើខុសច្បាប់ពីឈ្មួញខិលខូចនៅកម្ពុជាបាទហើយទោះបីជាយ៉ាងណាក៏ដោយចុះប្រធានក្រុមកិច្ចការពិសេសសិទ្ធិមនុស្សកម្ពុជាលោកអូចលេងធ្លាប់លើកឡើងថា
បើទោះបីជារដ្ឋាភិបាលបានលុបអាជ្ញាប័ណ្ណដីសម្បទានពីក្រុមហ៊ុនខ្លះឬក៏មិនផ្ដល់ប័ណ្ណថ្មីបន្តទៀតក្តីប៉ុន្តែសកម្មភាពកាប់បំផ្លាញព្រៃឈើដោយក្រុមហ៊ុនធំៗមានអំណាចនៅកម្ពុជានៅតែបន្តរហូតតែដែលមិនទាន់មានស្ថាប័នឬសមត្ថកិច្ចណាមួយហ៊ានចេញមុខទប់ស្កាត់ឡើយលោកថាមិនត្រឹមតែប៉ុណ្ណោះទេកន្លងមកមន្ត្រីរដ្ឋាភិបាលថែមទាំងបានចេញមុខនយោបាយការពារសកម្មភាពស្របច្បាប់របស់ក្រុមហ៊ុនមួយចំនួនទៀតផងទោះយ៉ាងណាជាក្រុមហ៊ុនត្រីភិបជាដើមបារិការប្រកាសពង្រឹងប្រតិបត្តិការទប់ស្កាត់បទល្មើសព្រៃឈើនិងការអភិរក្សធនធានធម្មជាតិមិនមែនជារឿងថ្មីនោះទេកន្លងមកលោកហ៊ុនសែនក៏ធ្លាប់សន្យាការពារព្រៃឈើឲ្យខានតែបានដែរដោយហ៊ានយកក្បាលលោកមកបដូរទៀតផងតែទីបំផុតក្រុមអង្គការសង្គមស៊ីវិលមួយចំនួននៅតែឃើញព្រៃឈើនិងឈើមានតម្លៃដូចជាក្រញូងបេងកកោះនាងនួនធ្នង់គគីក្រើលបាននឹងឈើប្រណិតផ្សេងៗដទៃទៀតនៅតែហិនហោចបាទនេះគឺជារឿងរ៉ាវមួយចំនួនដែលតាក់ទងទៅនឹងកិច្ចប្រជុំការពីម្សិលមិញផងដែររវាងលោកនាយករដ្ឋមន្ត្រីនិងក្រុមអង្គការសង្គមស៊ីវិលនិងស្ថាប័នមួយចំនួនទៀតដែលពាក់ព័ន្ធទៅនឹងការការពារព្រៃឈើនិងធនធានធម្មជាតិនៅប្រទេសកម្ពុជាយើងបាទហើយរឿងរ៉ាវទាំងអស់នេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរបាទសូមអរគុណច្រើនសម្រាប់ការតាមដានរបស់លោកអ្នកតាំងពីដើមរហូតមកដល់ទីបញ្ចប់សូមកុំភ្លេចជួយ Subscribe នៅ Channel នេះដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តទៀតពី Channel យើងខ្ញុំបាទសូមអរគុណច្រើនសូមជម្រាបលា